គោលការណ៍10ប្រការសម្រាប់អ្នកជំនួញគោលការណ៍10ប្រការដែលធ្វើឲ្យជីវិតនិងអាជីវកម្មទទួលបានជោគជ័យ 1 ធ្វើអាជីវកម្មអ្វីក៏ដោយត្រូវតែមានចំណេះដឹងក្នុងរឿងនោះឲ្យបានច្បាស់លាស់មុននឹងធ្វើវា 2 អ្នកជំនួញមិនត្រូវធ្វើប្រហែសពីគោលដៅនៃអាជីវកម្មទេនោះគឺផលិតផលទំនិញ និងសេវាកម្មក៏បីធ្វើវាឲ្យបានល្អប្រសើរជារឿយៗកែប្រែដោយការបន្ថែមការផលិតឲ្យបានច្រើនឡើងនិងកាត់បន្ថយការចំណាយ 3អ្នកជំនួញត្រូវចេះរៀបចំគោលការណ៍ប្រតិបត្តិចំពោះខ្លួនឯងថាត្រូវតាសន្សំសំចៃទាំងក្នុងជីវិតផ្ទាល់ខ្លួននិងការធ្វើអាជីវកម្មចូលរកប្រាក់ជាមុនសិន ចាំគិតរឿងចាំគិតរឿងចាយវាយ 4កុំមើលរំលងឱកាសក្នុងការពង្រីកអាជីវកម្មខណៈពេលជាមួយគ្នាក៏មិនត្រូវពង្រីកខ្លាំងពេកដែរឬខ្វះការរៀបចំគម្រោងឲ្យបានល្អ 5អ្នកជំនួញត្រូវធ្វើការដោយខ្លួនឯងកុំសង្ឃឹមថាកូនចៅនឹងធ្វើការស្មើនឹងខ្លួនឯងឲ្យសោះ ពេលដែលប្រកបការងារនឹងការទទួលខុសត្រូវឲ្យហើយនោះត្រូវតែមានការត្រួតពិនិត្យឲ្យបានល្អិតល្អន់6អ្នកជំនួញត្រូវចេះភ្ញាក់រលឹកក្នុងការកែលម្អទំនិញនិងសេវាកម្មជានិច្ចដើម្បីបន្ថែមការផលិតឲ្យបានច្រើនឡើងនិងមានគុណភាពល្អប្រសើរថែមទៀត7អ្នកជំនួញត្រូវតែហ៊ានប្រថុយ ក្រោយពីពិចារណាបានល្អិតល្អន់ហើយថាចាំបាច់ត្រូវតែធ្វើវានោះ8អ្នកជំនួញត្រូវតែចេះស្វែងរកទីផ្សារថ្មីថ្មីជានិច្ចដើម្បីលក់ទំនិញនិងសេវាកម្មឲ្យបានច្រើនឡើង9បង្កើតការជឿទុកចិត្តដល់ទំនិញនិងសេវាកម្មមានចិត្តទូលាយចំពោះអតិថិជនគិតពីផលប្រយោជន៍របស់គេផង នៅពេលដែលអាជីវកម្មបានល្អប្រសើរឡើងហើយចូលកុំភ្លេចទទួលខុសត្រូវចំពោះកូនឈ្នួលនិងអ្នកចូលរួមចុះទុនផងបើអ្នកចង់បានប្រាក់លៀនចូលរកមើលឱកាសនៅជុំវិញខ្លួនអ្នកតាលបងប្រើគោលការណ៍ដែលខ្ញុំបាននិយាយនេះហើយកុំភ្លេចថាអ្នកត្រូវតែធ្វើការធ្ងន់ផង